ស្តីបាទលោកនាយកនាយិកាបាទនៅក្នុងកម្រងបើយើងទាំងអស់គ្នាណាបាទអញ្ចឹងថ្ងៃនេះខ្ញុំណែនសុំណែនាំលោកគ្រូអ្នកគ្រូលោកនាយកនាយិកាអំពីការបំពេញរបាយការណ៍ស្ថិតិសាលារៀនថ្នាក់រៀនបុគ្គលិកបង្រៀននិងគ្រូនឹងសិស្សបាទអញ្ចឹងតេតតទៅនឹងការបំពេញទម្រង់របាយការណ៍នេះគឺយើងមានបាទតែប៉ុណ្ណេះទេបាទយើងបំពេញទម្រង់យើងកន្លែងដាក់ឈ្មោះសាលារបស់យើងមកបាទហើយនៅកន្លែងនេះ ចំនួនសិស្សសរុបបាទសិស្សសរុបគឺយើងយកស្ថិតិសិស្សដើមឆ្នាំយើងធម្មតាមកណាបាទហើយនៅកន្លែងនេះបាទគឺលោកគ្រូអ្នកគ្រូដាក់តាមវេនដែលយើងប្រកាសគួរ២វេនគួរមានប្រមាណ២គួរប្រកាសគួរ២វេនកាលពីដើមឆ្នាំហ្នឹងអញ្ចឹងសាលារបស់លោកគ្រូលោកនាយកនាយិកាហ្នឹងមាន១វេនមានប្រមាណណាណាហើយចំនួននិស្សិតសិស្សដែលរៀន១វេនហ្នឹងមានប្រមាណអ្នក សិស្សរៀន២វេននឹងមានប្រមាណអ្នកសិស្សរៀន៣វេននឹងមានប្រមាណអ្នកបាទកន្លែងនេះសូមបញ្ជាក់ថាឧទាហរណ៍ថាបើសិនជាឧទាហរណ៍ថាពីរវេននៅសាលាលោកគ្រូមាន២ថ្នាក់អញ្ចឹងយកសិស្ស២ថ្នាក់ហ្នឹងបូកចូលមកណាបើសិន១វេនពាក្យថា១វេនមានន័យថាគឺគាត់បង្រៀនតែ១ពេល១ពេលទេបាទហ្នឹងហើយគួរក៏ចាត់ទុកថា១វេនដែរណាបាទអត់គិតចូល២វេនទេបាទតោះបន្តទៀត ចំនួនគ្រូបង្រៀនអញ្ចឹងចំនួនបុគ្គលិកសរុបទាំងអស់កន្លែងនេះគឺសរុបទាំងគ្រូកិច្ចសន្យាសរុបទាំងគ្រូក្របខណ្ឌចូលផងបាទហើយចំនួនគ្រូបង្រៀនកន្លែងពេញបាទបើថាគ្រូដែលបង្រៀនពេញមួយសប្តាហ៍ចំនួនគ្រូបង្រៀនដែលបង្រៀនពេញមួយសប្តាហ៍មានប្រមាណអ្នកហើយគ្រូបង្រៀនដែលបង្រៀនបាន៣ថ្ងៃក្នុងមួយសប្តាហ៍មានប្រមាណអ្នកហើយគ្រូបង្រៀនដែលបង្រៀន២ថ្ងៃក្នុងមួយសប្តាហ៍នឹងមានប្រមាណអ្នក បាទអញ្ចឹងដើម្បីកន្លែងផ្សេងផ្សេងបាទកន្លែងនេះយើងអាចសេបជាថានៅក្នុងសាលាអាចសេបជាថាសាលាយើងហ្នឹងតាមានពីរវេនប្រមាណគួរប្រមាណ២លំមានអាសេនៅខាងចុងនេះបញ្ជាក់បន្ថែមបាទបន្តមកលោកនាយកនាយិកា សូមចុះហៅថ្ងៃខែរបស់យើងឲ្យមកចុះថ្ងៃខែបើកន្លែងនេះចាំកែផងបើសារនឹងកែរួចហើយណាបាទដាក់ថ្ងៃខែនេះរៀបចំតារាងហើយនាយកនាយិកាសញ្ញាបោះត្រាកន្លែងមកបាទសម្រាប់ឯកសារនេះគឺខ្ញុំនឹងផ្ញើចូលនៅក្នុង Telegram របស់ក្រុមលោកនាយកនាយិកាណាបាទអញ្ចឹងបន្ទាប់ពីបានមើលវីដេអូនេះហើយសូមលោកនាយកនាយិកា បាទសិនជាមានចម្ងល់កន្លែងណាសូមខមមិននៅក្នុងវីដេអូខាងក្រោមខាងក្រោមវីដេអូនេះហើយនំគនេះកុំភ្លេចចុច like និងចុច subscribe វីដេអូនេះដើម្បីទទួលបានការណែនាំថ្មីថ្មីអំពីការបំពេញរបាយការណ៍ថ្មីថ្មីដែលនឹងមានក្នុងគេឆាប់ឆាប់ខាងមុខនេះបន្ទាប់ពីបានអាននេះហើយសូមធ្វើរបាយការណ៍នេះផ្ញើមកចូលក្នុងក្រុមរបស់នាយកនាយិកាយើងវិញផងបាទសូមអរគុណដល់សាររបាយការណ៍នេះជារបាយការណ៍បញ្ញត្តិបាទ សួស្តីលោកនាយកនាយិកាទាំងអស់គ្នាណាអញ្ចឹងនៅពេលដែលលោកនាយកនាយិកាចង់បាទចង់ទាញយកឯកសារដែលមាននៅក្នុងកម្រងរបស់យើងយកទៅប្រើប្រាស់បាទសូមលោកនាយកនាយិកាចូលទៅ Telegram បាទហើយសឺចរកម្រងរបស់យើងបន្តមកលោកនាយកនាយិកាវាយបាទឃើញនឹងឃើញឯកសារដែលខ្ញុំផ្ញើចូលទីហើយបាទលោកនាយកនាយិកាគាត់យកមកខាងស្ដាំរបស់ computer របស់យើងចុច right click បន្តមកលោកនាយកនាយិកាយកពាក្យថា save file as បាទ បន្តមកលោកគ្រូអ្នកគ្រូបាទទុកឯកសារនៅក្នុងចង់ទុកនៅក្នុងកន្លែងណាបាទទុកនៅក្នុង Drive D ហើយមាន folder ណាដែលលោកគ្រូអ្នកគ្រូចង់ដាក់ឧទាហរណ៍នៅក្នុង folder របស់ខ្ញុំនេះបាទគឺខ្ញុំទុកក្នុង Drive D រួចហើយខ្ញុំទុកនៅក្នុងកម្រងចំការលើបាទបន្តមកទៀតខ្ញុំបានទុកនៅក្នុងបាទចំការ folder មួយទៀតគឺការរៀនលើកទី3ហ្នឹងហើយហើយបន្តមកយើងចុច បាទពាក្យ save មកឯកសារហ្នឹងយើងនឹងចូលឯកសារហ្នឹងនៅក្នុងនឹងហើយបាទហើយទៀតដោយសារតែឯកសារហ្នឹងខ្ញុំ save រួចហើយបាទខ្ញុំ cancel បាទបន្តមកទៀតតងនឹងលោកនាយកនាយិកាយកឯកសារហ្នឹងមកប្រើតើលោកនាយកនាយិកាយកឯកសារហ្នឹងមកប្រើយ៉ាងម៉េចបាទទី 1 គឺលោកគ្រូអ្នកគ្រូចូល Drive D បន្តមកលោកគ្រូអ្នកគ្រូចូលទៅរបាទនឹងខ្ញុំចូលទៅកម្រងចំការលើបាទកន្លែងយើងដាក់កន្លែងណាយើងចូលទៅកន្លែងហ្នឹងវិញបន្តមកនេះ folder របស់យើងគឺរៀនលើកទី3ចុចលើចឹងមកបន្តមកលោកគ្រូអ្នកគ្រូនឹងឃើញទម្រង់ឯកសារនឹងដែលលោកគ្រូអ្នកគ្រូបានទុកនៅក្នុងនឹងហើយបាទសូមអរគុណច្រើនសង្ឃឹមថាលោកនាយកនាយិកាយល់អំពីការបំពេញទម្រង់មួយនេះបាទសូមអរគុណ
Sống chụp riêng liền.